OK តោះសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគូមកចែករំលែកវិញ្ញាសាត្រៀមប្រឡងឌីប្លូមទៀតណាពួកយើងចិត្តប្រឡងហើយហើយវិញ្ញាសានេះដែរគឺគូយកមកពីសភៅរបស់លោកគ្រូកាមទិត្យដែលគាត់រៀបជាវិញ្ញាសាគូបាន print មកចំណែកខ្លះហើយមកធ្វើចែកជូនគ្នាយើងមើលដើម្បីបានជាសញ្ញាណនៅក្នុងការប្រឡងអីចឹងទៅប៉ុន្តែនៅក្នុងវីដេអូនេះគឺគ្រូធ្វើតែទាក់ទងជាមួយនឹងការគូគ្រាក៏ដូចជាគូកងជាដើមហើយទាក់ទងមួយការដោះស្រាយលំហាត់បាទគ្រូបានធ្វើទេបាទអញ្ចឹងគូធ្វើទាក់ទងជាមួយនឹងការគូគ្រាជាដើមបាទដោយសារវិញ្ញាសារបស់យើងមានច្រើន OK អញ្ចឹងយើងចាប់ដើមមកចាប់ពីទី1មកគឺថាចូលគូរង្វង់ជុំវិញចម្លើយដែលត្រឹមត្រូវមួយគត់អញ្ចឹងយើងមើលថាបណ្ដារូបមន្តខាងក្រោមមួយណាជាផលមេកានិកនៃស្ពឺអញ្ចឹងទីកគឺថា MA ស្មើ DE លើ DE MA ស្មើ L លើ H ហើយ MA ស្មើ NE លើ NE មួយទៀតគឺ MA ស្មើ DE លើ DE យើងមានរហូតដល់4ជម្រើសបាទយើងមើលទី1គឺ MA ស្មើ DE លើ DE បាទរូបមន្តនេះគឺវាទាក់ទងជាមួយនឹង D បាទប្រវែងដៃខ្នាស់បាទអញ្ចឹងមើលថារូបមន្តនេះយើងអាចយកមកប្រើបានជារូបមន្តផលមេកានិកនៃស្ពឺកាលណាយើងពីស្ពឺគឺវាមានធ្មេញបាទជាកង់រង្វង់ដែលមានធ្មេញអញ្ចឹងច្បាស់ជាទាក់ទងមួយធ្មេញហីបាទអញ្ចឹងចម្លើយដែលត្រឹមត្រូវច្បាស់ជាទាក់ទងមួយធ្មេញគឺកបាទគឺជាចម្លើយដែលទាក់ទងមួយចំនួនធ្មេញ NE លើ NE អញ្ចឹងចម្លើយកនេះគឺជាចម្លើយដែលត្រឹមត្រូវបាទយើង tick កមកបាទហុំគូហុំក OK អញ្ចឹងទីខគេថាបណ្ដារូបមន្តខាងក្រៅមួយណាជាថាមពលកម្ដៅអញ្ចឹងយើងមើលទីទីកនេះគេថាអឺស្មើ E គុណ I ការ៉េគុណ T វាទាក់ទងជាមួយនឹង resistance ហើយទាក់ទងជាមួយនឹងចរន្តអញ្ចឹងមានន័យថារូបមន្តនេះមិនមែនជាថាមពលកម្ដៅទេរូបមន្តនេះគឺជាថាមពលអគ្គិសនីអញ្ចឹងមានថាទីកនេះមិនមែនទេចំណែកទីខអឺស្មើ V គុណ I គុណ T ក៏មិនមែនជាចម្លើយត្រឹមត្រូវដែរហើយទីកអឺស្មើ P គុណ T វាជារូបមន្តថាមពលអគ្គិសនីដូចគ្នាពីព្រោះវាទាក់ទងជាមួយអគ្គិសនីហើយទាក់ទងជាមួយនឹងរយៈពេលបាទអញ្ចឹងរូបមន្តនេះមិនមែនជាថាមពលកម្ដៅដែរតែពេលខគឺអឺស្មើ MC ទេតាទេអញ្ចឹងវាទាក់ទងជាមួយនឹងបំរែមរស្ទភាពវាទាក់ទងមួយកម្ដៅម៉េះអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺទីខបាទអញ្ចឹងចម្លើយត្រឹមត្រូវគឺទីខ OK បន្តមកទៀតអឺយើងចូលដល់គូកងផ្នែក A និង B បាទអញ្ចឹងអឺចូលគូកងផ្នែក A និង B ដែលជារូបមន្តដែលបានត្រឹមត្រូវបាទអញ្ចឹងយើងមើលអឺគេថាមុំម៉ង់នៃកម្លាំងបាទទី1មុំម៉ង់នៃកម្លាំងអញ្ចឹងយើងគូមួយត្រូវជាមួយមួយណារូបមន្តបាទមុំម៉ង់នៃកម្លាំងគឺយើងតាំងដល់អក្សរ M បាទយើងមើលរូបមន្តបណ្ដារូបមន្តទាំង3នេះមួយណាដែលទៅមួយអក្សរ M បាទយើងឃើញថាមានតកមួយទេដែលទៅមួយ M អញ្ចឹងមានថាទី1មុំម៉ង់នៃកម្លាំងបាទគឺវាត្រូវមួយអក្សរកបាទអញ្ចឹងមួយគឺត្រូវមួយអក្សរកបាទមុំម៉ង់នៃកម្លាំងចំណែកទី2គឺថាមពលអគ្គិសនីបាទថាមពលអគ្គិសនីវាទៅតងជាមួយនឹង E បាទអញ្ចឹងមាន2ដែលត្រូវបាទត្រូវពិចារណាគឺមានថាមពល E ដែលតាំងដោយ E គ្នាពីនឹងពីលើនិងពីក្រោមប៉ុន្តែបើយើងនិយាយពីថាមពលអគ្គិសនីវាទៅតងនឹងភាពអគ្គិសនីទៅតងមួយរយៈពេលបាទអញ្ចឹងមានថាចម្លើយដែលត្រឹមត្រូវទី2គឺត្រូវទីខបាទត្រូវជាមួយទីខចំណែកថាពលកម្ដៅយើងបានបាទ tick នៅខាងលើហើយនៅខាងលើនេះគឺទាក់ទងជាមួយ E ស្មើ MC MC delta ទេអញ្ចឹងមានថាលេខ3នេះវាត្រូវជាមួយអក្សរកបាទត្រូវមួយអក្សរកបាទអញ្ចឹងនៅក្នុងវីដេអូនេះបាទគូចង់បង្ហាញតែប៉ុណ្្នឹងបាទសូមអរគុណ។